ប្រហ្មិតជាទីមេត្រីមនឹកស្មានមុនបាក់ធ្លាក់ចូលតន្លេស្ពានយោលក្នុងក្រុងមូបៃត្រូវនៅឥណ្ឌាត្រូវបានជួសជុលដោយក្រុមហ៊ុនផលិតនីលិកាបាទបើតាមការចេញផ្សាយរបស់សារប៉ុតមីនក្នុងតំបន់នេះពេលថ្មីថ្មីនេះបានឲ្យដឹងថាស្ពានយោលនៅក្រុងមូបៃប្រទេសឥណ្ឌាត្រូវបានជួសជុលដោយក្រុមហ៊ុនអូរីវ៉ាបាទដែលជាក្រុមហ៊ុនផលិតនីលិការយៈពេល6ខែមុនបាទមុន ប uh, so ba... uh, ាទ6ខែមុនជួបនៅហេដ្ឋារចនាសម្ព័ន្ធជុលតលេបាទបណ្ដាលឲ្យមនុស្សប្រមាណជា141នាក់បាត់បង់ជីវិតបាទបាទស្វីនយល់ឆ្លងកាត់តលេម៉ាឈូបាទនៅទីក្រុងម៉ូបៃបាទមានប្រវែង230ម៉ែត្រតម្កល់1.25ម៉ែត្របានសាងសង់ឡើងក្នុងឆ្នាំ1877បាទស្វីនបុរាណមួយនេះដែរ កាលពី6ខែមុនបាទត្រូវបានបတ်ដើម្បីធ្វើការជួចជុលឡើងវិញបាទតាមព័ត៌មានដដែលបានឲ្យដឹងទៀតថាការជួចជុលស្ពាននេះបាទគឺត្រូវបានធ្វើឡើងដោយក្រុមហ៊ុន Oliva បាទ Oliva បាទដែលជាក្រុមហ៊ុនមានទីតាំងនៅក្នុងរដ្ឋអឺបាទគូជារ៉ាត់បាទតែម្ដងបាទហើយក្រុមហ៊ុនមួយនេះដែរ គឺបានជាប់ក ontra ជាមួយនឹងរដ្ឋាភិបាលក្រុង Mobile រយៈពេល15ឆ្នាំបាទហើយមកដល់ពេលនេះនៅមិនទាន់មានណាដឹងពីមូលហេតុណ alé ថាហេតុអ្វីបានជាក្រុមហ៊ុន Oliva ដែលជាក្រុមហ៊ុនជំនាញផលិតនាឡិកានិងម៉ូតូអកេសិនីនោះត្រូវបានរដ្ឋាភិបាលចុះក ontra ឲ្យមកជួសជុលស្ពីននេះឡើយបាទបាទដូចជាខុសជំនាញយ៉ាងម៉េចបាទបាទដ alé តាមរបាយការណ៍ បធម្មនបាននេះដឹងទៀតថាក្រុមហ៊ុន Olivia បានបានជួលអ្នកជំនាញផ្នែកសំណងពីខាងក្រៅដើម្បីមើលការខុសត្រូវឬបញ្ហាបច្ចេកទេសក្នុងកំឡុងពេលជួសជុលឡើងវិញនេះបានហើយក្រោយបើកដំណើរការឡើងវិញនៅថ្ងៃទី26ខែតុលាឆ្នាំ2022កន្លងទៅក្រុមហ៊ុន Olivia គឺបានលក់សម្បត្តិក្នុងតម្លៃ17រូប2បានគឺប្រមាណជា0.21ដុល្លារសម្រាប់អ្នកដែលឆ្លងស្ពាននេះ បាទបាទក្នុងនោះដែរបាទតាមម न्त्री នៅក្នុងរដ្ឋបាទគូជារតน์បាននិយាយថាក្រុមហ៊ុនអូអីវ៉ានេះបាទគឺបានបើកដំណើរការស្វាមនេះវិញដោយគ្មានបានសុំការអនុញ្ញាតពីរដ្ឋាភិបាលនោះឡើយបាទប្រហមគ្នានោះម न्त्री ម្នាក់ផ្សេងទៀតបានទម្លាយដែរថាធម្មតាមនុស្សត្រឹម20ទៅ25ឆ្នាំប៉ុណ្ណោះដែលអនុញ្ញាតឆ្លងកាត់ស្វាមនេះបាទដើម្បីធានាសុខភាពប៉ុន្តែ អំឡុងពេលបាក់រលំនោះបាទមនុស្សជិត500នាក់ឯណោះដែលប្រមូលផ្តុំនៅលើស្ពីនដើម្បីចូលរួមប្រារព្ធពិធីបុណ្យ Diwali បាទបាទគូបញ្ជាក់ផងដែរថាបច្ចុប្បន្នខាងមន្ត្រីប្រចាំនៅក្រុង மொ បៃបាទបានដាក់ការស៊ើបអង្កេតរោគមូលហេតុពិតប្រាកដដែលបណ្ដាលឲ្យមានការបាក់រលំស្ពីននៅទីនេះខណៈក្រុងសង្ក្រោះនៅតែបន្តស្វែងរកអ្នកដែលកំពុងតែបាត់ខ្លួនបាទ បានអញ្ចឹងស្វីននេះគឺពីមុនបាទប្រាំមួយខែមុនពេលបាក់ហ្នឹងគឺបាទខាងក្រុមហ៊ុនអូរីវ៉ាបាទដែលជាក្រុមហ៊ុនផលិតនីលកាបាទគឺបានទទួលការជួសជុលបាទហើយមិនដឹងថារដ្ឋាភិបាលនៅក្នុងប្រទេសឥណ្ឌាហ្នឹងហេតុអីបានទៅជាទៅយកក្រុមហ៊ុនផលិតនីលកាបាទយកមកជួសជុលស្វីនទៅវិញបាទយើងក៏មិនដឹងថាមូលហេតុអីដែរបាទ បាទអរគុណសម្រាប់ការចូលរួមទេសនារបស់ត្រីមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់សូមជួយចុច subscribe បាទដាក់សញ្ញាកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពី Channel របស់ខ្ញុំបាទផងដែរបាទសូមអរគុណសូមគោរពលា